វិញយ៉ាងនេះគឺជាច្បាប់ឯងមានអីចង់និយាយទៀតទេតាចាស់កាន់លងវិញយ៉ាងស្លាប់ប៉ុន្តែព្រលឹងរបស់វិញយ៉ាងនៅរស់ចំណែកអ្នកទាំងអស់គ្នានៅរស់ប៉ុន្តែដូចជាស្លាប់ទៅហើយតាមមាននៃអ្វីទៅនៅក្នុងសម័យសង្គ្រាមដ៏សែនវឹកវរព្រះអង្គម្ចាស់វុយយ៉ាងបានធ្វើការកែប្រែច្បាប់ថ្មីនៅក្នុងប្រទេសឈីងហើយបានធ្វើឲ្យប្រទេសឈីងមានភាពខ្លាំងក្លានិងមានភាពរីកចម្រើនឡើងវិញស្របពេលជាមួយគ្នានោះដែរមានមន្ត្រីជាច្រើននិងមនុស្សដែលបាត់បង់ផលប្រយោជន៍ពីការផ្លាស់ប្ដូរនៅច្បាប់ថ្មីនេះបានរួមដៃគ្នាដើម្បីធ្វើឲ្យព្រះអង្គម្ចាស់វុយយ៉ាងមានទោសនិងដើម្បីប្រហារជីវិតព្រះអង្គម្ចាស់ព្រះអង្គម្ចាស់វុយយ៉ាងអាចរស់អាចធ្វើជាស្ដេចត្រាញ់ហើយក៏អាចឡើងគ្រងរាជ្យធ្វើជាស្ដេចបានដែរក៏ប៉ុន្តែព្រះអង្គម្ចាស់វុយយ៉ាងសោកចិត្តស្លាប់តើមូលហេតុអ្វីបានជាព្រះអង្គម្ចាស់វុយយ៉ាងសោកចិត្តស្លាប់ទី1ដើម្បីលុបបំបាត់គំនុំគំគួនពីជនជាតិឈីងចាស់នឹងមនុស្សដែលបានបាត់បង់ផលប្រយោជន៍ពីការកែប្រែច្បាប់ថ្មីរបស់ខ្លួនទី2ដើម្បីឲ្យស្ដេចថ្មីមានមូលហេតុគ្រប់គ្រាន់ដើម្បីកាត់ទោសដើម្បីកម្ចាត់មន្ត្រីអាក្រក់កសាងប្រទេសជាតិឲ្យកាន់តែមានភាពរឹងមាំនិងមានភាពរីកចម្រើនទី3ដើម្បីការពារច្បាប់និងធ្វើឲ្យច្បាប់កាន់តែមានភាពរឹងមាំទី4គឺដោយសារតែព្រះអង្គម្ចាស់វុយយ៉ាងបានយល់ដឹងអំពីបុព្វហេតុនៃជីវិតយ៉ាងច្បាស់លាស់ព្រះអង្គម្ចាស់វុយយ៉ាងរស់នៅក៏ដើម្បីតែបង្កើតច្បាប់ព្រះអង្គហ៊ានស្លាប់ដើម្បីការពារច្បាប់ព្រោះព្រះអង្គយល់ឃើញថាជីវិតរបស់ព្រះអង្គគឺដូចជាច្បាប់ច្បាប់គឺវុយយ៉ាងវុយយ៉ាងគឺច្បាប់ព្រះអង្គហ៊ានស្លាប់ដើម្បីការពីច្បាប់ដែលខ្លួនខំប្រឹងកសាងអស់រយៈពេលជាច្រើនឆ្នាំដើម្បីធ្វើឲ្យប្រទេសឈីងមានភាពខ្លាំងក្លានិងប្រជារាស្ត្ររស់នៅក្នុងភាពសុខសាន្តជានិរន្តរ៍មនុស្សស្លាប់តែហាក់បីដូចជានៅរស់ទោះបីជាព្រះអង្គម្ចាស់វុយយ៉ាងបាត់បង់ជីវិតក៏ដោយក៏ប៉ុន្តែនៅក្នុងបេះដូងរបស់ជនជាតិឈីងគ្រប់រូបព្រះអង្គម្ចាស់វុយយ៉ាងគឺនៅរស់នោះទេ